េះជាសប្តាហ៍ទី24នៃយុទ្ធធារការថ្ងៃច័ន្ទពើខ្មៅជាបឋមយើងខ្ញុំទាំងអស់គ្នាសូមគោរពទង់ជាតិគ្រប់សូមសម្រួលអេជាបតជាបន្តទៅទៀតនេះយើងខ្ញុំទាំងអស់គ្នាសូមគោរពវិញ្ញាណខន្ធដល់បុព្វបុរសបុព្វនារីនិងព្រះសង្ឃដែលបានពលីជីវិតដើម្បីបុព្វហេតុជាតិសូមគោរពសូមអរគុណខ្ញុំព្រះករុណានាងខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនឹងសូមជម្រាបសួរបងប្អូនប្រស្រីទាំងអស់ជាទីគោរពថ្ងៃនេះពួកយើងខ្ញុំទាំងអស់គ្នាសូមចូលរួមបុណ្យខួបគម្រប់100ថ្ងៃរបស់លោកបណ្ឌិតកែមលីពីចម្ងាយពួកយើងខ្ញុំទាំងអស់គ្នាសូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារលោកបណ្ឌិតកែមលីនិងសូមជួយរំលែកការឈឺចាប់របស់អ្នកស្រីបូរជនាអឹមនាងខ្ញុំឈឺចាប់ក្រៃក្រាស់រូបពីអ្វីនឹងនិយាយមិនបានទេពេលឃើញរូបលោកស្រីសំយំពាក្យត្រាចំសំឡឹងបាត់ភ្នាហាក់ដូចជាចង់និយាយប្រាប់កូនថាអើកូនប្រុសអើយស្រុកយើងសុខថ្ងៃរីចម្រើនខ្លែងសប្បាយគាត់ភ្នែកក្នុងចិត្តរោគកម្មកូនប្រុសមាសម្ដាយចូលកូនចង់ចាំនៅពាកបណ្ដាំរបស់ម្ដាយណាស្ងួតម្ដាយស៊ូទ្រាំរស់លេបថ្មលេបគ្រោះប្រឹងចិញ្ចឹមកូនទោះជាម្ដាយរស់ដូចទូខ្វះក្បូនម្ដាយស៊ូដល់សូន្យចិញ្ចឹមបុត្រាម្ដាយចង់ប្រាប់កូនពេលប្រុសមានស្ងួនកូនធំពេញវ័យប្រវត្តិឪពុកកូនណាស់ស្ងួនថ្លើមថ្លៃគាត់ល្អប្រពៃពេញជាបុរសគាត់មិនមែនស្លាប់ដោយពាក្យគេថាជំពាក់3000ដុល្លារឬក៏សុបាយនឹងស្រាហឺហានឹងស្រីកើតរោគអប្រេងឲ្យខ្សែជីវិតនោះមិនមែនទេកូនគាត់ស្លាប់ក្នុងនាមគាត់ជាបណ្ឌិតដែលហ៊ាននិយាយការពិតមិននិយាយការពីគាត់ជាមនុស្សល្អមិនចូលចិត្តរឿងឆ្លោះមិនចូលចិត្តកាប់ចាក់មិនចូលចិត្តប្រើពាក្យអាមឹងខុសទៅទាំងច្បាប់តែត្រូវគេសម្លាប់ឲ្យព្រាត់គ្រួសារប៉ុន្តែរឿងដែលស្លាប់នេះអ្នកក្រក៏ស្លាប់មានក៏ស្លាប់ដែរកម្មកោថាកែស្លាប់តែទាំងអស់ឬកើតនឹងស្លាប់មិនពិបាកគិតទេទាំងយើងទាំងគេស្លាប់គ្មានសល់សោះគ្រាន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះត្រូវគិតមើលចុះអ្នកសម្លាប់មិនដឹកតែមុននឹងបញ្ចប់នេះខ្ញុំសូមលើកដៃបរិយតែបោះសូមអង្វរដល់លោកជំទាវលោកស្រីខ្លះដែលមានប្តីបានរួមដៃពីក្រោយដែលសម្រាប់លោកបណ្ឌិតកែមលីសូមអ្នកស្រីជួយមើលទឹកមុខទឹកភ្នែករបស់លោកបណ្ឌិតកែមលីទាំងយើងទាំងគេពេលឆ្លងទន្លេគឺឈឺក្រៃណាស់គឺគាត់ត្រូវការទន្លេធំណាស់គាត់ត្រូវការក្បូនយ៉ាងមាំមួនដែលជួយចម្លងគាត់តែពេលគាត់ឆ្លងទន្លេគាត់ឆ្លងតែម្នាក់ឯងគាត់ឈឺចាប់ណាស់សូមលោកស្រីជួយមើលឲ្យពិចារណាផងបើទោះជាពួកលោកស្រីអស់ពេលឆ្លងទន្លេហើយក៏ថ្ងៃណាមួយមានកូនលោកស្រីបើពេលឆ្លងទន្លេហ្នឹងបាត់ប្តីត្រូវគេសម្លាប់ការឈឺចាប់អត់ខុសគ្នាទេខ្ញុំសូមជម្រាបអ្នកណាក៏ដោយអត់មានខុសគ្នាទេអ្វីបិទតែអ្នកស្រីជាអ្នកមានក៏ការឈឺចាប់អត់ខុសគ្នាដែរខ្ញុំសូមអង្វរពីថ្ងៃនេះសូមលោកស្រីអាចនិយាយប្តីលោកស្រីបានសូមមេត្តានិយាយខ្លះទៅសរណោះទឹកភ្នែកប្រជាជននាងខ្ញុំ
សូមបួងសួងដល់វីរៈជនគ្រប់ចំនួននិងលោកបណ្ឌិតកែមលីសូមបួងសួងឲ្យលោកទាំងអស់មកកើតជាបណ្ឌិតនៅស្រុកខ្មែរជារៀងរហូតក៏ប៉ុន្តែសូមឲ្យលោកមកកើតជាបណ្ឌិតក្នុងសង្គមដែលគេលើកតម្កើងបណ្ឌិតព្រោះសង្គមងងឹតសម្រាប់បណ្ឌិតខ្លាមិនຕົកសង្គមសពថ្ងៃចេះលើកជើងទៅបានសពសង្គមដូចគុកដែលគ្មានរនាក់សូមឲ្យវិញ្ញាណក្ខន្ធអស់លោកមកជួយពន្យល់កូនខ្មែរឲ្យចេះមូលមីសាមគ្គីគ្នាចេះការពារទឹកដីយើងឲ្យគង់វង្សជាទីបញ្ចប់នេះខ្ញុំមានពាក្យអ្វីវិញឆ្ងាយតទៅទៀតទេគឺថាសូមអរគុណហើយនឹងសូមក្រំថ្វាយបង្គំលាហើយនឹងសូមជួយដោយពុនតសង្ឃស្នាអ្នកស្លាប់ទៅហើយមិនវិលវិញទេសល់នៅអើយតែគេអើយអ្នកមករស់នឹកដួងចិនមានធัวដោយពោទីព្រឹកអើយនឹកអើយគោរពដូចព្រះបរិសុទ្ធដោយញាំតាំងសៅបិណ្ឌភ្នែកញាយប្រមៅដោយអងព្រះសាងស្ដារីអាយទាំងចិត្តបរិសុទ្ធស្នេហាបិណ្ឌភ្នែកញាយកាលណាឃើញគូជីវិតមួយធំក្នុងលោកស្លាប់ហើយតែរួមមានតែគេឈ្មោះនឹងស្នេហាពេជ្រខ្លួនស្លាប់មើលទៅហើយនៅឡើយអាណិតហើយគូជីវិតណាអោប្រិតគ្រប់គ្រីសោកស្ដាយខ្លាយជាសម្រែអើយយំមើយអើយស្រែសង្វែកវិញ្ញាណប្រកាសប្រាប់ថាគ្មានអ្វីតំបានចិនល្អងអើយធួមានព្រាបាននឹងព្រះវិញ